លោកផាតហតបញ្ជាក់អ្នកនៅពីក្រោយប្តឹងលោកក្រោយចេញពីសាលាដំបងខេត្តស្វាយរៀងនាព្រឹកថ្ងៃទី28ខែឧសភាឆ្នាំ2025នេះលោកផាតហនត្រូវបានកោះហៅទៅស្ដាប់ចម្លើយនៅសាលាដំបងខេត្តស្វាយរៀងឥឡូវនេះយើងក៏មុនយើងនឹងមិនច្បាស់ទេហេតុអញ្ចឹងណាពាក់ព័ន្ធបញ្ហាអ្នកណាដែលប្តឹងយើងហ្នឹងណាឥឡូវនេះគឺ100%គឺរដ្ឋបាលខេត្តស្វាយរៀងតែម្ដងតាំងពីម៉ោង9ព្រឹករហូតដល់ម៉ោងជាង12លោកបានចេញមកវិញនិងបានឆ្លើយនៅសំណួររបស់អ្នកសារព័ត៌មានដែលអញ្ជើញទៅផ្តិតរូបភាពបង្ហាញជូនបងប្អូនប្រជាពលរដ្ឋអ្នកតាមដានលើបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលចេញមកលោកបានបញ្ជាក់លោកបានបញ្ជាក់ថារដ្ឋបាលខេត្តជាអ្នកប្តឹងលោកហើយមិនមែនប្តឹងតែមួយករណីទេប្តឹងច្រើនលោកលើកឡើងថាប្រសិនបើក្រុមហ៊ុនប្តឹងទំនងជាល្អជាងដោយសារលោកបានចោទប្រកាន់ទៅក្រុមហ៊ុនដែលបានខុបខិតចែកលុយជាប្រព័ន្ធនៅក្នុងថវិកាមូលនិធិឃុំច្រេះស្រុកចន្ទ្រាខេត្តស្វាយរៀងកាលពីពេលកន្លងទៅតែបែរជារដ្ឋបាលខេត្តជាអ្នកប្តឹងទៅវិញនេះលោកបានបញ្ជាក់មានសារព័ត៌មានលើកឡើងថាស៊ូត្រង់ទៅលោកផាត់ហុនថាក្រោយពីចេញមកនេះតើនៅតែផ្សាយទៀតផ្សាយព័ត៌មានអាសកម្មនេះទៀតដែរឬទេលោកឆ្លើយថាផ្សាយបើធ្វើជាអ្នកសារព័ត៌មានទទួលបានព័ត៌មានហើយមិនផ្សាយធ្វើអ្វីជាគោលចំហនេះបាទល្អយើងខ្ញុំក៏សូមគាំទ្រដែរមួយវិញទៀតលោកស្នើសុំឲ្យរដ្ឋបាលខេត្តបន្ទាន់អេរយាបតស្ដាប់រាល់ការផ្សាយព័ត៌មានចេញពីเพจផ្លូវការរបស់លោកហើយអាចស្រាវជ្រាវថាតើប្រភពព័ត៌មានដែលលោកបានផ្សាយនោះពិតឬមិនពិតហើយអាចប្រសិនបើពិតទៅដោះស្រាយភ្លាមជូនប្រជាពលរដ្ឋឬក៏ពិចារណាឡើងវិញធ្ងន់ណាស់នេះជាការសំណពរទេថាបន្ទាន់អេរយាបតបន្តិចដើម្បីទទួលព័ត៌មានអស់គ្នាគាត់គឺជាមន្ត្រីខ្ញុំជាអ្នកព័ត៌មានណាធ្វើការជាមួយគ្នាទៅណាទទួលបានព័ត៌មានយើងទៅមើលសិក្សាព័ត៌មានតើព័ត៌មានពិតអត់ណាព័ត៌មានពិតអត់ដែលយើងផ្សាយនឹងនេះជាអ្វីដែលលោកបានលើកឡើងក្រោយពីចេញពីសាលាដំបងខេត្តស្វាយរៀងអរគុណច្រើននេះជាទស្សនវិជ្ជាមួយជ្រុងដែលបងប្អូនយើងបានបង្ហាញជូនខ្ញុំសូមបាទលើកយកមកខ្លីៗប៉ុណ្ណេះហើយសង្ឃឹមថារដ្ឋបាលខេត្តស្វាយរៀងនឹងដកពាក្យបណ្ដឹងពីអ្នកសារព័ត៌មានឆ្នើមលោកផាត់ហូននៅពេលបន្ទាប់ទៀតអ្នកសារព័ត៌មានជាកញ្ចក់ឆ្លុះបញ្ចាំងអំពីទស្សនវិជ្ជាសង្គមនាំយកកង្វល់របស់ប្រជាពលរដ្ឋមកថ្នាក់ដឹកនាំពីថ្នាក់ដឹកនាំទៅប្រជាពលរដ្ឋប្រសិនបើចាប់អ្នកសារព័ត៌មានស្មើនឹងចាប់ប្រជាពលរដ្ឋអរគុណច្រើនសូមអបអរសាទរលោកផាត់ហូនចេញពីសាលាដំបងខេត្តស្វាយរៀងដោយមិនមានការឃុំខ្លួននោះទេអរគុណ